មនុស្សលោកយើងនេះនៅពេលដែលរលត់ខ្យល់ដង្ហើមហើយនោះរូបកាយនេះនឹងคล้ายទៅជាសាកសមប៉ុន្តែចិត្តវិញ្ញាណគឺពុំបានស្លាប់ទៅតាមរូបកាយនោះឡើយបាទវាត្រូវអន្ទូលបាទស្ទុះទៅតោងភពថ្មីដោយអំណាចនៃកម្មជាអ្នកចាត់ចែងបាទហើយចិត្តវិញ្ញាណដែលស្ទុះទៅតោងភពថ្មីតាមអំណាចនៃកម្មចាត់ចែងនោះគឺគេហៅថាជាភវង្គចិត្តបាទគឺជាដុំចិត្តដែលរក្សានៅភពជាតិកំណើតរបស់យើងបាទហើយដុំចិត្តវិញ្ញាណរបស់យើងនឹងចូលទៅតោងក្នុងផ្ទៃរបស់ស្ត្រីថ្មីទៅតាមអំណាចនៃកម្មចាត់ចែងដោយឈរនៅលើហេតុបច្ច័យច្បាស់លាស់ត្រឹមត្រូវបាទហើយក៏បានរចនាចេញជារូបកាយមួយថ្មីតែត្រូវឃុំគ្រងដោយវិញ្ញាណចាស់ជាវិញ្ញាណដែលបានសន្សំទុកនៅរឿងរ៉ាវជាច្រើនជាតិរាប់មិនអស់រួចមកហើយនោះគឺជាភវង្គចិត្តបាទហើយនៅពេលដែលរូបកាយនោះប្រសូតចេញមកច្បាប់ធម្មជាតិមិនអនុញ្ញាតឲ្យវិញ្ញាណដែលចូលទៅជ្រកកោននៅក្នុងរូបកាយថ្មីនោះរលឹកដឹងបានពីអតីតជាតិរបស់ខ្លួននោះឡើយបាទប្រសិនបើច្បាប់ធម្មជាតិអនុញ្ញាតឲ្យវិញ្ញាណដែលចូលជ្រកកោនក្នុងរូបកាយថ្មីនោះបានដឹងពីរឿងអតីតកាលរបស់ខ្លួនពិភពលោកមួយនេះនឹងពោពេញទៅដោយការសងសឹកគ្នាទៅវិញទៅមកគ្មានថ្ងៃបញ្ចប់បាទពីព្រោះមនុស្សដឹងបានអំពីជាតិមុនថាខ្លួនស្លាប់ដោយសារអ្វីបាទអ្នកណាជាអ្នកសម្លាប់ខ្លួនអ្នកណាជាអ្នកធ្វើបាបខ្លួនអ្នកណាដណ្ដើមប្រពន្ធខ្លួនអ្នកណាលួចទ្រព្យសម្បត្តិរបស់ខ្លួនបាទគឺយើងអាចដឹងបានពីរឿងរ៉ាវទាំងអស់នេះដូច្នេះវាកើតទៅជាការកាប់សម្លាប់គ្នាដោយចំបាទដូច្នេះគឺច្បាប់ធម្មជាតិមិនអនុញ្ញាតឲ្យមនុស្សដឹងជាតិទាំងអស់គ្នានោះឡើយបាទគឺមានករណីតិចណាស់ដែលឲ្យមនុស្សដឹងជាតិគឺមានតិចស្ទើរតែមិនបាន 1% ផងបាទហេតុដូច្នេះហើយបាទគឺច្បាប់ធម្មជាតិច្បាប់កម្មទុកឲ្យកម្មជាអ្នកចាត់ចែងបាទអ្នកណាសាងអ្វីពីជាតិមុនគឺឲ្យកម្មជាអ្នកចាត់ចែងឲ្យបុគ្គលនោះជួបរឿងជួបផលកម្មដែលខ្លួនបានសាងទៅវិញដោយអំណាចនៃកម្មជាអ្នកចាត់ចែងពលគឺពុំដោយមនុស្សជាអ្នកសងសឹកដោយការចាំចិត្តដោយខ្លួនឯងពីជាតិមុននោះទេបាទដូច្នេះហើយទើបយើងឃើញថានៅក្នុងសង្គមនេះគឺមានការសងសឹកគ្នាទៅវិញទៅមកបាទដោយអ្នកខ្លះមិនទាំងស្គាល់គ្នាផងនោះបាទគឺដោយសារតែកម្មជាអ្នកចាត់ចែងឲ្យយើងជួបរឿងសងសឹកនោះបាទគឺពុំមែនកើតចេញពីការដែលយើងរលឹកដឹងថាអ្នកនេះធ្វើបាបយើងពីជាតិមុននោះទេបាទដូច្នេះហើយនៅពេលដែលយើងយល់បានច្បាស់អំពីច្បាប់ធម្មជាតិច្បាប់កម្មផលនេះទៅយើងប្រកាសជាបានកាត់ចិត្តបានខ្លះពីបញ្ហាដែលកើតមានឡើងនៅក្នុងជីវិតរស់នៅរបស់យើងថាអ្វីដែលយើងបានជួបនេះវាជារឿងដែលយើងបានធ្វើពីជាតិមុនដូច្នេះគេត្រូវតែមកឲ្យផលយើងវិញនៅក្នុងជាតិនេះបាទកាលណាដែលយើងមានការយល់ឃើញដូច្នេះវាអាចចូលរួមចំណែកនៅក្នុងការកាត់បន្ថយនៅកំហឹងនៅការកន្ទក់កន្ទែងក្នុងចិត្តបានខ្លះចាក់ជាមិនខានបាទដូច្នេះឃើញថាច្បាប់កម្មផលគឺសុក្រិតខ្លាំងណាស់បាទគឺអ្នកណាសាងអ្វីនឹងជួបនោះបាទមិនចាំបាច់ឲ្យយើងដឹងជាតិហើយសងសឹកគ្នានោះទេបាទគឺទុកឲ្យកម្មជាអ្នកចាត់ចែងទៅតាមអំណាចនៃកម្មពៀវិរិយដែលយើងបានសាងចំពោះគ្នានៅក្នុងកំឡុងពេលដែលយើងរស់នៅបាទ